ឯងមើលនេះសិតតែចាស់ទុំសិតតែម៉ែសិតតែយាយឲ្យមើលជើងកងតាក់ខ្លាំងខ្លួនណាណៃអូមកប្រកាន់ជើងសប្តាហ៍នេះតុកឡុកមិនយកពីសេចក្តីប្រធាននៃការរស់នៅឪពុកប្រដៅឲ្យចេះតែឪរបេះក្បាច់ប្រកាច់ព្រោះអំនួតក្លាហានខាងអួតបានតែមាត់បាទឪខ្ញុំចាំទុកហើយបាទម៉ែបាទបងសូមចាំទស្សនារឿងតុកឡុកដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 11:00 នាទីដល់ម៉ោង 11:30 នាទីថ្ងៃត្រង់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃអង្គារវេលាម៉ោង 1:00 ដល់ម៉ោង 1:30 នាទីរសៀលពី Night Color Production តាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយគត់